โอเคยังมืออุทิหรณ์มุ้ยนะมุ่งหนึ่งประจบการประปรานสเตตเอฟนี้บ่าช่องมันประกาศไฟล์ทำไมมุ้ยเลยมาเพย์มุ้ยดอทพีจีพีบ่าในครั้งนี้คือยังจังทำการลุ่มตุ่มหนึ่งแล้วยังมีมุกตุ่มหนึ่งใช่บ่าเลโก้เล็กมุ้ยนี้คือช่องตังเอาไอโฟนดับมุ้ยได้ลุ่มครั้งดับไลน์มาป้อนมาร้อยหายบัตรสัญญาเกตติงนะชาร์จเชียงปรามเครื่องนู้ดิสคาวน์ในเกตดับเพียร้อยจังสิแบบไอโฟนดับมุ้ยลุ่มดับไลน์มาป้อนมาร้อยdiscount ឲ្យគេ 10% ប្រសិនបើគេទិញច្រើនជាង5គ្រឿងអានេះគឺតំណែងទី1បន្ទាប់មកខ្ញុំមានលេខកូដតំណែងទី2គឺ Dell XPS 15តម្លៃ 1500 យើងនឹង discount ឲ្យគេ 15% បើសិនជាគេទិញច្រើនជាង10គ្រឿងអូខេហើយចុងក្រោយលេខ3លេខកូដលេខ3គឺតើ OnePlus 8តម្លៃ500ដុល្លារយើង discount ឲ្យគេ 5% បើសិនជាយើងគេទិញតិចជាង5គ្រឿងតែបើគេទិញលើសពី5គ្រឿងយើង discount ចាប់ពី5គ្រឿងឡើងយើង discount ឲ្យគេ 8% អញ្ចឹងកន្លែងនេះយើងមានន័យថាយើងមានទំនិញ3មុខដែលមានលក្ខខណ្ឌ discount ផ្សេងផ្សេងគ្នាហើយមានតម្លៃលក់ផ្សេងផ្សេងគ្នាអញ្ចឹងលក្ខខណ្ឌនៃការ discount នេះគឺវាអាស្រ័យទៅលើចំនួនដែលអតិថិជនគាត់ទិញ iPhone 11បើគាត់ទិញច្រើនជាង5គ្រឿងបាន discount ប៉ុណ្ណេះ Dell XPS បើគាត់ទិញច្រើនជាង10គ្រឿងគាត់បាន discount ប៉ុណ្ណេះចំណែក OnePlus បាន discount 5% បើគាត់ទិញតិចជាង5គ្រឿងទិញចាប់ពី5គ្រឿងឡើងបាន 8% អូខេអញ្ចឹងយើងចង់សរសេរកូន PHP program តូចមួយដែលប្រើ nested if ដើម្បីធ្វើការលក់ទំនិញទាំងអស់ហ្នឹងអញ្ចឹងខ្ញុំអាន base structure HTML យើងមានប៉ុណ្ណេះណាមាន title បាទមាន H1 មានអីចឹងទៅនៅកន្លែងនេះយើងអាចបង្កើត form មួយអូខេ form ខ្ញុំប្រើ post ចុះណាបាទកុំឲ្យវាជាប់ទៅនៃលើ URL ញ៉ៃញ៉ៃទី1គឺយើងឲ្យគេពេលដែលគេទិញគេត្រូវដឹងថាតើគាត់ទិញទំនិញអូខេមួយណាគាត់អាចវាយលេខកូដឬក៏អាចជ្រើសរើសអញ្ចឹងនៅកន្លែងនេះគឺខ្ញុំប្រើជាជ្រើសរើសណា item អញ្ចឹងខ្ញុំប្រើ select option ទៅទីខ្ញុំដាក់ថា item id ខ្ញុំមិនត្រូវការប្រើទេអូខេណាកន្លែងនេះគឺខ្ញុំដាក់ option ទី1គឺគាត់ទិញតើតើនឹងអីគេ iPhone 11អូខេទី2ទី3អញ្ចឹងមានន័យថាតម្លៃនេះគឺជាលេខកូដតំណែងអានេះលេខកូដលេខ2អានេះលេខកូដលេខ3អញ្ចឹងលេខ2អីគេ Dell XPS 15អូខេលេខ3 OnePlus 8អូខេអញ្ចឹងយើងមើលលេខកូដនេះឲ្យត្រូវរៀងគ្នាណាអានេះអូខេអញ្ចឹងពេលដែលយើងចាប់យកមកប្រើគឺយើងប្រើតាមលេខកូដហ្នឹងបាទបន្ទាប់មកទៀតយើងឲ្យគេបញ្ចូល quantity បាទquantity ណាបាទខ្ញុំប្រើ input type number អូខេហើយចុងក្រោយយើងមានប៊ូតុង submit មួយមកណាដាក់ឲ្យអត់សូវត្រូវសោះមកបាទអូខេយើងទៅ run មើលរបស់យើងលេខ21โอเคយើងបានហ្វមនេះមកហើយណាโอเคគាត់ទិញជាមួយណាចំនួនប្រមាណចុច submit អស់ប្រមាណโอเคបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើការកេននីបើក block php មួយមកប្រសិនបើគេ submit set post នៃគេ item បើគេជ្រើសរើស item ណាមួយដើម្បីលក់អញ្ចឹងយើងចាប់យកមកហើយណា item code ទី1គឺកូដស្មើ item អូខេអញ្ចឹងយើងមើល name របស់វាសំខាន់បំផុតគឺ name អញ្ចឹងពេលយើងចាប់យើងចាប់បាននេះគេ select option នេះគឺយើងប្រកាសជាចាប់បានតម្លៃនេះ value 1 2 3អញ្ចឹងមានន័យថា item code បាទបន្ទាប់មកយើងចាប់យកអីគេ qty post qty អូខេឥឡូវយើងចាប់ដើមគណនា totaltotal តម្លៃទៅទៅជាអញ្ចឹងខ្ញុំតាំង total 1ស្មើ0អូខេអញ្ចឹងយើងត្រូវសិក្សាលក្ខខណ្ឌទី1តើលេខកូដហ្នឹងជាលេខកូដលេខ1ឬក៏លេខ2ឬក៏លេខ3អញ្ចឹងកន្លែងហ្នឹងយើងសិក្សាលក្ខខណ្ឌ if កូដស្មើ1មានន័យថាគេទិញអីគេ iPhone នោះយើងបាន price ស្មើអីគេស្មើ1100មិនអញ្ចឹងបាទ price ស្មើ1100 ifបើសិនជា QTY គាត់ទិញច្រើនជាងប្រមាណលក្ខខណ្ឌរបស់យើងគឺច្រើនជាង5អូខេ
ច្រើនជាង5អញ្ចឹងបើសិនជាលក្ខខណ្ឌ quantity ក៏ទិញលើសពី5នោះយើងបាន discount ប្រហែល100សម្រាប់ iPhone គឺ 10% អូខេអញ្ចឹងយើងបាន total យើងស្មើគេគឺស្មើទៅនឹង QTY គុណនឹង price គុណនឹងកតា1ដក discount គឺ 0.1 ណាមានន័យថា 10% ចុះបើគាត់មិនទិញប៉ុណ្ណឹងទេបាទអញ្ចឹងយើងអាចប្រើ else ក៏បាននោះយើងបាន total ស្មើ QTY គុណនឹង price អានេះករណីយើងប្រើ else យើងប្រើអញ្ចេះក៏បានឬក៏យើងមិនបាច់ទៅសេអញ្ចឹងក៏បានដែរយើងកាត់អានេះយកមកដាក់នៅពីខាងលើនេះមកហើយនេះយើងលុបចោលអូខេអញ្ចឹងមានន័យថានៅពេលដែលវា start មកដំបូងគឺវាគណនារត់ total មួយសិនយក quantity គុណ unit price បើសិនជាលក្ខខណ្ឌនេះពិតបានវាគណនា total ម្ដងទៀតអញ្ចឹងយើងគ្រាន់តែចំណេញតែបន្តិចទេណាអូខេអញ្ចឹងអានេះបើករណីដែលយើងគាត់ទិញជាអីជា iPhone លេខកូដលេខ1ចុះបើគាត់ទិញលេខ2អញ្ចឹងកន្លែងនេះគឺ else if អូខេយើងប្រើ else if ណាកូដស្មើ2បាទអញ្ចឹងយើង set price វាដូចគ្នាបាទ price ស្មើប្រហែល1500អូខេបាទអញ្ចឹងយើងបាន total ស្មើ QTY អូខេគុណនឹងprice ដូចគ្នា if qty ណាធំជាងប៉ុន្មានលក្ខខណ្ឌជាងប៉ុន្មានសម្រាប់ Dell XPS នេះគឺធំជាង10នោះយើងនឹងបាន 15% ណាបាទអញ្ចឹងបើសិនជាធំជាង10គ្រឿងអូខេយើងបាន total ស្មើ qty គុណនឹង price បាទគុណនឹងកតា1ដក discount យើង 15% 0.10 15យើងចាយវាហើយអានេះបើលក្ខខណ្ឌលេខ2អូខេចុះបើសិនជាលក្ខខណ្ឌលេខ3កូដស្មើ3អូខេបើកូដស្មើ3តម្លៃយើង set ស្មើប្រហែល500អូខេយើងបានកន្លែងនេះគឺយើងត្រូវការសិក្សាលក្ខខណ្ឌហើយណា if qty តូចជាង5បើសិនជាគាត់ទិញតិចជាង5គ្រឿងនោះយើងបាន quantity គុណនឹង price គុណនឹង1ដក discount នេះយើង discount បាន100%សម្រាប់ OnePlus បើគាត់ទិញតិចជាង5គ្រឿងមានន័យថាចាប់ពី1គ្រឿងដល់5ដល់4ហ្នឹងគឺបាន5%អញ្ចឹងយើងបាន 0.05 ណាអូខេ else បានន័យថាបើមិនតិចជាង5ទេនោះគាត់បានប្រហែល%គឺបាន 8% មិនចឹងអូខេអានេះយើងគណនា total បានហើយណាបាទគណនា total បានហើយហើយបន្ទាប់មកយើង else មួយទៀតចាស់ណាយើងអាច echo invalid codeអានេះបើសិនជាមិនមែនលេខ1មិនមែនលេខ2មិនមែនលេខ3បាននេះថាមិនមែនជា product code របស់យើងឯងហើយចុងក្រោយយើង print result ចេញមកណា echo total ស្មើ total អូខេបាទ semicolon run ឧទាហរណ៍ថាខ្ញុំទិញ OnePlus 10គ្រឿងបាទមួយគ្រឿង500 10វាត្រូវ5000ប៉ុន្តែនេះបានតែអស់តែ4600ទេដោយសារយើង discount 8%អូខេខ្ញុំទិញ iPhone នេះ2គ្រឿងបាទអញ្ចឹងវា2200ត្រូវអត់មាន discount ទេបើស្អីខ្ញុំទិញ Dell XPS 15គ្រឿងអូខេអញ្ចឹងយើងអស់19000ប៉ុណ្ណេះអូខេអញ្ចឹងអានេះគឺជារបៀបដែលយើងធ្វើការប្រើ multiple if បូកជាមួយនឹង nested if ឯផ្សេងផ្សេងយើងឃើញទេក្នុង if នេះគឺមាន if នេះក្នុង else if នេះក៏មាន if នេះហើយនៅក្នុង else if នេះក៏មាន if មាន else អីតទៀតអាហ្នឹងយើងហៅថា nested if ហើយណាអូខេ